tới mốc con rọt mắn trâu mình đập vì cha tê sna mai ơi tay chân ông lây rập con pro srei con mình đang nghe trà nắng tay khăn nâng mẹ ở đây tạm bịt cua sạp mẹ sô sắp xóm đây lột hai cắp bay cổ rụp bố chi đồ đập bè sang lòng ớt ớt ăn bằng cùng văn tì bèn bột đặng buồn nè bà tu ni mi mong tia bắp bì cha kru khang đâm xăm mà rập tuôn miên con cháu cướp pran ơi bàn giang chân âm cầm ơi đa lên nhé ơi chia lập mai cuốc phơm cầm ơi rong âm ơi sập mai trôi về về dục pro lộc mê mờ ca ơi
គ្រប់ទុកដាំងមុនដែរហើយភ្ញាក់ពីយប់ម៉ែប្រារព្ធប៉ុណ្ណេះកុំអើយតង់ភ្នែកនឹងផងទាំងឡាយមែលគេនឹងមានណាអត់ឃ្លានមានកាំងប្រាំងចាយព្រោះគេបានស្ដាប់ម៉ែនៅច្បាប់ឪពុកម្ដាយតើបានសប្បាយនាលោកនេះហោនេះធម៌ទេសនាបងមាតានឹងបីតាផងបើកូនបានស្ដាប់ម៉ែនៅច្បាប់កូនឡងកូននុងលែងឆ្កងចាំងផងស្ងួនភ្ងីព្រះពុទ្ធដាំងឈ្មោះងែបាលីពីរួងពបពាំងតែវីទេវតាខាងដើមនឹងផ្ដើមរាំងសាបត់ត្រីបត់ត្រាហៅទេវតាផ្ទាំងគេមកដាយឪពុកអើយជានឹងផ្ដល់សុខ
កូនមិនសំពេញម៉ែអីទូនមានណែយយឆ្លៀនពៀនចង់ឈ្នះសត្វត្រីនឹងព្រះកន្លងអាត្មាប្រទុំសារាយនឹងឪពុកម្ដាយស្រែកហៅទេវតាអំពីខាងក្រៅអើយដឹងនៅឯណាលោកនឹងទេវតាគឺម៉ែឪឯងតែងតែលំបាកណែលំបិនតោកយ៉ាជាតិនិញឃើញស្ដែងហើយនៅរងទុកងែខាងមុខពុំលែងលំไผตับสวังรอกหาวครูตีไหอบอกแลจีតាមក្បួនឃើញថាខុងគ្រូខាងម្ដាយរេខាងឪពុកកំទុកយូរឆ្ងាយរើលៀងឡំថ្វាយគ្រូពីតបជីហោទាយត្រូវណាស់ណែស្ដាប់មិនច្បាស់
បែរទៅវាន់ទីអ្នកតាអរិយអើយតេប្រាំងលបាំងសាម៉ែអើយអាត្មាមិនថ្វាយបង្គំមិនលាន់ទួតុងអំពើកំមហងជូនចំនៃនំធ្វើសំលបាយអើយមកថ្វាយបង្គំខំមាលាសំមើអើយឲ្យអត់តបីដូច្នេះមិនធ្វើយកចេកទៅផ្ញើកុលជើក្នុងព្រៃដំថ្មនឹងតាវាន់ទីអាសប់ថ្ងៃធូបីសសៃនិយាយសំសុកម៉ែអើមិនអើយប្រងជឿចិត្តទលយចោលគុណនៅមុខចរានជឿបែបនេះងែដូច្នេះគ្រប់ស្រុកត្រង់មដាយឪពុកបងចោលតទេមយ៉ាងទៀតធ្វើបន់ណែចរានតែចោលគុណណែអើយគ្មានកិតណារីងរ៉េ
បាល់តេតែវត្តណែអើយម្ដាយអត់តទេព្រោះជាតាមគេរកបនខាងក្រៅដើមបនលើផ្ទះងែបានកាតនព្រះកន្លងគង់នៅបានត្រីតកាលែកាត់ក្បាលឲ្យឪបានដាណំទៅយកបនអែវត្តកាន់ដាលសុតឆ្ងាញ់អើយសាច់ពងពងខ្លាញ់អើយថ្មិញលោកចុកមាត់ម៉ែអើយចូលរីអតន្តាបាក់មាត់ទុកក្បាលឲ្យគាត់ណែអើយក្បាលសុតតែឆ្អឹងនេះហៅបនខុសណែទាំងស្រីទាំងប្រុសអើយខ្ញុំប្រាប់កុំខឹងម៉ែអើយនៅរស់អើយចូលអង្លោកប្រឹងថ្មិញគាត់នៅរឹងបានឆ្ងាញ់ពីសាកលាំងជាបនខ្លាំងអើយយួរមហោបទាំងឆ្នាំងអើយយកទៅវត្តវាង
ៃអត់ឃ្លានណាចង់បានណាស់ណាថ្លយសួរកូនថាមានសល់ឬទេរឹកឡើងក្លៀនបាយអើយញ័រពោះញើងខ្ចាយឃើញសំឡោកគេកូនឆ្លាយវឹងថ្កានមិនបានសល់ទេខ្ញុំស្លោក្រាន់តែទៅវត្តទៅអើអីពុកសួរថាបើដួងកាលណាចែកឪខ្លាំងទៅកូនខ្លាំងឆ្លើយប្រាប់ម៉ែថាបាបណាស់ឪគេថាមិនត្រូវឪស៊ីមុនលោម៉ែអើយចាំងចាំងអើយព្រឹកឡើងក្លៀនណាស់អើយគួរឲ្យវិញយកត្រីថ្មែបនខ្នាតណែម៉ែឪស៊ីកោតកំពុងស្រែកក្លៀនម៉ែអីរងនៅអើយកូនត្រូវធ្វើទីបំបាត់ណែក្តីក្លៀនហៅធ្វើបន់ខ្នើត
ត្រីធ្វើបន់ខ្នាតណែម៉ែឪស៊ីកើតណែកំពុងស្រែកឃ្លានម៉ែអីរួងនៅអើយកូនត្រូវធ្វើទីបំបាត់ណែក្តីឃ្លានហើយធ្វើបន់ខ្នើតហើយបន់ខែភ្លីកំចាំកត់ឈីបរិភោគលែងកើតជូនកត់កាលជាហៅថាបន់ខ្នើតកាត់បរិភោគកើតបានជាងរនុចលំបាត់ជីវិតណែបនខែងងឹតណែអើយដូចថ្ងៃដប់រោកូនចៃទាំងឡាយអើយយកបាយឲ្យខ្មោចម៉ែអត់ប្រយោជន៍ខ្មោចណាចេស៊ីកាត់ដឹកមាសាចេញខ្យល់រងីត្រចាំងពេញទីមិនកត់ណរកគួយអើយបានមួយឬពីរយ៉ាងមែនណៃសាមគ្គីរកពូកជូនកាត់
ត្រីរកងរបស់ងជាស្ទប់តនរស់ងដណ្ដប់ជូនកាត់កុំចាំដាច់ខ្យល់ឡើយទើបខ្វល់គ្រប់ម៉ត់រកស្នប់រំកាត់ដណ្ដប់អោយអស់អោយភ្លែងត្រេកអទោទួលអំណមិនដឹងត្រូវខុសដាច់មិនខ្វល់ខ្វាយអើយជូនម្ដាយកាលរួងមកដាច់ចាំខ្យល់អស់ងែអើយទើបធ្វើអោឡាកាលកាត់រួងនៅអើយព្រឹកល្ងាចក្ដួលក្ដៅស្រែកក្លៀនអង្ចាមិនកាត់ជូនកាត់ណែអោយអត់អាហារអោយតែធ្វើការចាំផ្ទះអោយគេចំណៃត្រីសាច់ញើយចង់ស្ទើប្រកាច់អត់ជូនកាត់ទេដល់ឈឺផ្ដេតផ្ដេតណែមហេតមហេតតបរេណែជុំតបគេជូននំចំណៃទាំង
ចិត្តទាំងឆ្ងាយអនមូលមកសួរមាតាទាំងប្រុងទាំងស្រីទូរេនំប៉ាំងអើយសម្រាំងថ្មីថ្មីម្ដាយឈឺលែងស្ដីរឹងទៀមស្ងួតកោ